Napoleon Bonaparte ឆ្នាំ1769 ដល់ឆ្នាំ1821 អ្នកចម្បាំងនឹងយោធាដ៏ល្បីល្បាញក្នុងប្រវត្តិសាស្ត្រដែលក្នុងនាមជាមេដឹកនាំបារាំងបានលះបង់ខ្លួនដើម្បីការបង្រួបបង្រួមទ្វីបអឺរ៉ុបនៅគ្រាមួយនោះនៅលើកោះគោឯនីឆ្នេរខាងលិចនៃប្រទេសអ៊ីតាលីក្មេងប្រុសតូចម្នាក់បានលេងជាមួយបងប្រុសរបស់វាក្រោយមកក្មេងប្រុសដែលមានឈ្មោះថា Napoleon Bonaparte ក៏បានក្លាយជាអក្សរជនដ៏មានកិត្តិយសខ្ទរខ្ទាយជាងគេបំផុតម្នាក់នៅក្នុងប្រវត្តិសាស្ត្រលោកដោយខ្លាចខ្លួនជាឧត្តមសេនីយ៍ត្រឹមអាយុ24ឆ្នាំគាត់អាចប្រៀបទៅនឹងមនុស្សដែលមានទេពកោសល្យយោធាគួរឲ្យស្ញប់ស្ញែងជាងគេបំផុតដូចជា Hannibal, Julius Caesar និងសង្ឃស៊ីខាន់ចំពោះអ្នកប្រវត្តិសាស្ត្រខ្លះគាត់គឺជាវីរបុរសដ៏មានមនោសញ្ចេតនាជ្រាលជ្រៅដោយបានពង្រីកគតិបណ្ឌិតខ្ពស់ត្រដែតរបស់បដិវត្តបារាំងស្ដីពីសេរីភាពនិងសមភាពទូទាំងទ្វីបអឺរ៉ុបអស់រយៈកាល20ឆ្នាំគាត់បានដឹកនាំប្រទេសបារាំងដោយបានបង្កើតច្បាប់ដែលរហូតដល់យុគសម័យនេះបារាំងនៅប្រើប្រាស់នៅឡើយគាត់បានតាំងខ្លួនឯងជាអធិរាជនិងជាមេដឹកនាំដ៏ឆ្លាតរឹងមាំគួរឲ្យទាក់ទាញចិត្តនិងខ្ពង់ខ្ពស់លើសរាល់ជីវិតនៅទ្វីបអឺរ៉ុបខាងលិចទន្ទឹមជាមួយគ្នានេះដែរសមិទ្ធផលរបស់ណាប៉ូឡេអុងបានមកពីការចំណាយដ៏គួរឲ្យភ័យខ្លាចនៅក្នុងសង្គ្រាមមង្គលឈាមគាត់បានធ្វើការប្រយុទ្ធក្នុងសមរភូមិហើយកងទ័ពរបស់គាត់500,000នាក់បានពលីជីវិតនៅទីបញ្ចប់មហាអំណាចអឺរ៉ុបដទៃទៀតបានរួបរวมគ្នាប្ររំរំគាត់និងនិរទេសគាត់ទៅកាន់កោះរហោឋានសាំងហេលេណាដែលស្ថិតនៅឆ្ងាយក្នុងមហាសមុទ្រអាត្លង់ទិកខាងត្បូងគឺនៅទីនោះហើយដែលគាត់បានលាចាកលោកយើងនេះតើអ្វីទៅដែលពិតជាបានធ្វើឲ្យគាត់ចង់ផ្សងព្រេងបែបនេះតើវាគឺជាការចង់បានការស្ញើសរសើរភាពរុងរឿងចិញ្ចែងចិញ្ចាយទូទាំងពិភពលោកឬក៏អំណាចហើយអ្វីដែលជំរុញឲ្យគាត់ប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តដើម្បីទទួលបានជ័យជំនះនេះម្ដងហើយម្ដងទៀតនោះនៅពេលដែលឪពុកម្ដាយរបស់ណាប៉ូឡេអុងប្រៀបការនឹងគ្នាឪពុករបស់គាត់កាឡូសអាយុ18ឆ្នាំតែម្ដាយរបស់គាត់អ្នកស្រីលេទីស៊ីយ៉ាសស្អាតនោះទើបតែមានអាយុ14ឆ្នាំប៉ុណ្ណោះក្នុងរយៈពេល6ឆ្នាំនៃចំណងអាពាហ៍ពិពាហ៍ពួកគាត់មានកូនតែ2នាក់ប៉ុណ្ណោះកូនប្រុសដំបូងគឺ Joseph ហើយមួយឆ្នាំក្រោយមកណាប៉ូឡេអុងក៏បានចាប់កំណើតនៅកូសពួកបារាំងបានដណ្ដើមអំណាចកាន់កាប់កូតែមួយឆ្នាំប៉ុណ្ណោះមុនពេលដែលណាប៉ូឡេអុងបានប្រសូតមកហើយនៅក្នុងកុមារភាពនិងយុវវ័យរបស់គាត់ណាប៉ូឡេអុងបានស្អប់ជនជាតិបារាំងជាទីបំផុតដូច្នេះហើយគាត់ធ្លាប់បញ្ញាលះបង់ខ្លួនដើម្បីឯករាជ្យភាពកោះដែលជាទីទឹកដីកំណើតរបស់គាត់គ្រួសាររបស់ណាប៉ូឡេអុងមិនសូវជាមានលុយកាក់ច្រើនប៉ុន្មានទេប៉ុន្តែដោយពួកគាត់ស្ថិតក្នុងវណ្ណៈអភិជនពួកគាត់ក៏មានលទ្ធភាពបញ្ជូនកូនប្រុសទាំងពីរព្រមទាំងកូនស្រីម្នាក់ទៀតទៅសាលារៀនបារាំងដ៏ល្បីល្បាញដែលមានការផ្ដល់អាហារូបករណ៍ដូចនេះនៅពេលអាយុ9ឆ្នាំណាប៉ូឡេអុងត្រូវឪពុកបញ្ជូនមកកាន់ប្រទេសបារាំងហើយបានចូលរៀននៅសាលាយោធាព្រីយ៉ែនក្មេងប្រុសណាប៉ូឡេអុងត្រូវបានគេធ្លាប់ស្គាល់ថាជាជើងវាយតបសាបទៅហើយទោះជាមានរូបរាងតូចល្អិតជាងក្មេងដទៃទៀតគ្នាមានអាយុស្រមើគ្នាណាប៉ូឡេអុងមានការតាំងចិត្តខ្ពស់ហើយចេះធ្វើអ្វីតាមតែចិត្តគាត់ធ្វើការវាយតបទាំងកំហឹងនៅពេលដែលមិត្តរួមថ្នាក់ជនជាតិបារាំងចំអកលក់លុយគាត់ពីដើមកំណើតនៅលើកោះគោនិងមានសាច់ជាម្ដាមកំណើតជាជនជាតិអ៊ីតាលីនោះគាត់ធ្លាប់សន្យាយ៉ាងមុតមមចំពោះមិត្តរួមថ្នាក់ថាខ្ញុំនឹងបំផ្លាញជនជាតិបារាំងទាំងអស់តាមដែលខ្ញុំអាចធ្វើទៅបានភាគច្រើនគាត់គឺជាមនុស្សមិនសូវសប្បាយចិត្តហើយមានអារម្មណ៍ឆាប់ក្រៅក្រៅតែនៅពេលគាត់ចង់ឲ្យអ្នកដទៃចាប់អារម្មណ៍រូបគាត់ពិតជាបុគ្គលគួរឲ្យទាក់ទាញចិត្តខ្លាំងណាស់ដំបូងឡើយគាត់ពូកែខាងគណិតវិទ្យាហើយនិងវិទ្យាសាស្ត្រព្រមទាំងចូលចិត្តមុខវិជ្ជាប្រវត្តិសាស្ត្រនិងភូមិវិទ្យាផងដែរទោះជាណាប៉ូឡេអុងមិនមែនជាសិស្សឆ្នាំក្នុងថ្នាក់ក៏ដោយគ្រូរបស់គាត់បានទទួលស្គាល់គាត់ថាជាសិស្សពិសេសម្នាក់គ្រូបង្រៀនម្នាក់បានសរសើរពីទេពកោសល្យមិនធម្មតារបស់គាត់ចំពោះការរៀបគម្រោងរបាយការណ៍
របាំងការពារសឹកសត្រូវដោយឡែកគ្រូម្នាក់ផ្សេងទៀតបានចាត់ទុកគាត់ថាជាមនុស្សដែលមានអត្តចរិតរឹងរូសនិងពុះកញ្ជ្រោលនៅឆ្នាំ1784ណាប៉ូឡេអុងបានត្រូវគេអនុញ្ញាតឲ្យចូលរៀននៅសាលាយោធាអេកូលមីលីទែរនៅក្នុងក្រុងប៉ារីសដែលមានឈ្មោះល្បីជាងគេនៅប្រទេសបារាំងមួយឆ្នាំក្រោយមកគាត់ក៏បានរៀនចប់ដោយទទួលបានលេខ42ក្នុងចំណោមសិស្ស85នាក់នៅពេលអាយុ16ឆ្នាំគាត់បានក្លាយជាអនុសេនីយ៍តូនៅក្នុងកងកំភ្លើងធំបារាំង7ឆ្នាំក្រោយមកវាជាពេលវេលាដ៏យ៉ាប់យ៉ឺនបំផុតណាប៉ូឡេអុងដែលប្រើលុយបន្តិចបន្តួចគាត់អាចលៃលោកពីការរឹតបន្តឹងចំណាយលើអាហារគាត់បានទិញសៀវភៅនិយាយពីយុទ្ធសាស្ត្រយោធាជាពិសេសនិយាយពីការប្រើប្រាស់កំភ្លើងធំឪពុករបស់គាត់បានស្លាប់នៅក្នុងឆ្នាំ1785ណាប៉ូឡេអុងនិងបងប្រុសរបស់គាត់ជូសេហ្វបានទទួលខុសត្រូវចំពោះម្ដាយនិងប្អូន6នាក់ផ្សេងទៀតនៅពេលត្រឡប់មកកាន់កោះគោណាប៉ូឡេអុងបានក្លាយជានាយទាហានម្នាក់នៅក្នុងកងការពារសន្តិសុខជាតិគោគោលបំណងធំរបស់គាត់នៅតែផ្ដោតអារម្មណ៍ទៅលើមធ្យោបាយដើម្បីទទួលបានសេរីភាពពីការគ្រប់គ្រងរបស់បារាំងសម្រាប់ដែនកោះគោនៅក្នុងឆ្នាំ1793មានដឹកនាំបដិវត្តបារាំងធ្វើគុតស្ដេចលូវីទី16ហើយរឿងនេះបានក្លាយទៅជាព្រឹត្តិការណ៍មួយដែលអ្នករស់នៅកោះគោទាំងអស់យល់ឃើញថាជាឱកាសមួយដើម្បីឯករាជ្យហើយក្រោយមកពួកគេក៏បានអនុវត្តភ្លាមមកដល់ពេលនោះណាប៉ូឡេអុងបានក្លាយជាអ្នកគាំទ្រយ៉ាងមុតមមចំពោះបដិវត្តបារាំងដោយនិយាយរិះគន់ប្រឆាំងពួកអភិជនបារាំងដែលមានទ្រព្យសុខស្ដំនិងមានដឹកនាំសាសនាដែលចាក់គ្រឹះយ៉ាងមាំតែទោះជាយ៉ាងណាក្តីនៅក្នុងខ្សែភ្នែកបាកាល់ពូលីដែលជាអភិបាលកោះគោត្រកូលបូណាប៉ាណាប៉ូឡេអុងផ្ទាល់ជាមនុស្សដែលមិនគួរឲ្យទុកចិត្តឡើយដោយប្រឈមមុខទៅនឹងការគំរាមកំហែងពូលីណាប៉ូឡេអុងបានជួយម្ដាយនិងបងប្អូនរបស់គាត់គេចខ្លួនទៅរកកន្លែងសុវត្ថិភាពនៅភាគខាងត្បូងប្រទេសបារាំងរហូតមកដល់ដំណើរការនេះឆាជីវិតណាប៉ូឡេអុងមិនមានអ្វីគួរឲ្យសោមនស្សឬក៏ទទួលជោគជ័យអ្វីឡើយដោយទទួលការចំអកលក់លើពីបទរំឋានៈនិងរស់ក្នុងភាពក្រីក្រដែលមកខំគាត់គេចេញពីទឹកដីកំណើតជាទីស្រឡាញ់របស់គាត់អនាគតសម្រាប់ណាប៉ូឡេអុងហាក់ដូចជាពុំសូវមានអ្វីគួរឲ្យសង្ឃឹមនោះទេដោយមានការងារត្រូវជ្រើសរើសតិចតួចប៉ុណ្ណោះគាត់ក៏បានចូលបម្រើកងទ័ពសាធារណហើយតាមរយៈអធិពលរបស់មិត្តគាត់ម្នាក់ណាប៉ូឡេអុងក៏ត្រូវបានគេរំលឹកបនសហជាអនុសេនីយ៍ឯកក្រោយនោះបន្តិចណាប៉ូឡេអុងក៏មានឱកាសឈានទៅរកអំណាចនិងកេរ្តិ៍ឈ្មោះនៅពេលដែលទីក្រុងកំពង់ផែបារាំងទូឡុងបះបោប្រឆាំងនឹងរដ្ឋាភិបាលបដិវត្តទីក្រុងនេះទទួលជំនួយពីកងនាវីអង់គ្លេសណាប៉ូឡេអុងដែលទទួលបន្ទុកខាងកំភ្លើងធំក៏យល់ឃើញព្រាមថាកាណុងកំភ្លើងធំបើដាក់នៅលើទីតាំងខ្ពស់លើកំពង់ផែអាចនឹងបំផ្លាញយ៉ាងធ្ងន់ធ្ងរដល់នាវីអង់គ្លេសទោះបីជារងរបួសក្នុងការដណ្ដើមកាន់កាប់មូលដ្ឋានដ៏សំខាន់នៅលើភ្នំគាត់នៅតែទទួលបន្ទុកការបាញ់ផ្លោកដូចរន្ទះទៅលើនាវីអង់គ្លេសទីបញ្ចប់អង់គ្លេសបានដកថយហើយទីក្រុងទូឡុងក៏ត្រូវបានបារាំងកាន់កាប់មកវិញជារង្វាន់ណាប៉ូឡេអុងដែលនៅពេលនោះទើបតែមានអាយុ24ឆ្នាំត្រូវបានតែងតាំងជាឧត្តមសេនីយ៍ត្រីគួរឲ្យចម្លែកណាស់ការឡើងបទស័ក្តិនេះស្ទើរតែធ្វើឲ្យគាត់បាត់បង់ជីវិតការសម្រេចចិត្តឲ្យគាត់ធ្វើជាឧត្តមសេនីយ៍ត្រូវធ្វើឡើងដោយផ្ទាល់រ៉ូបេសភៀដែលជាមេដឹកនាំរដ្ឋាភិបាលភេរវកម្មបារាំងមុនពេលបញ្ជូនទៅកាត់កប្រហារជីវិតនៅខែកក្កដាឆ្នាំ1794ពីបទចោទប្រកាន់ថាគាត់បានគ្រប់គ្រងភេរវកម្មណាប៉ូឡេអុងត្រូវបានគេចាប់ដាក់មន្ទីរឃុំឃាំងរយៈពេល2សប្តាហ៍ជីវិតរបស់គាត់នៅក្នុងភាពមិនប្រកបប្រជាក្រោយមកគាត់ក៏បានបញ្ចុះបញ្ចូលអ្នកចាប់គាត់ឲ្យដោះលែងគាត់មួយឆ្នាំក្រោយមកក្រុមអ្នកគ្រប់គ្រងអតីតរបបរាជានិយមបារាំងបានព្យាយាមដណ្ដើមកាន់កាប់អំណាចនៅប៉ារីសឡើងវិញពួករាជានិយមមួយក្រុមបានចាត់វិធានការដើម្បីដណ្ដើមកាន់កាប់វិមានទ្វីឡេរីនៅទីនោះក្នុងនាមជាមនុស្សម្នាក់ទទួលបន្ទុកការពីវិមានណាប៉ូឡេអុងបាន
បញ្ជាឲ្យក្រុមកំភ្លើងធំរបស់គាត់បាញ់ផ្លោទៅលើហ្វូងមនុស្សដែលកំពុងរលចូលជនវាយប្រហារជាច្រើនអ្នកត្រូវសម្លាប់ហើយអាគារនោះក៏មានសុវត្ថិភាពសម្រាប់កិច្ចកំប្រឹងប្រែងរបស់គាត់នៅពេលនោះណាប៉ូឡេអុងត្រូវបានគេដំឡើងបានស័ក្តិជាឧត្តមសេនីយ៍តូមកដល់ដំណាក់កាលនេះណាប៉ូឡេអុងក្មេងបានក្លាយជាវីរបុរសដ៏មានប្រជាប្រិយភាពហើយត្រូវបានពួកមេដឹកនាំសាសនារដ្ឋជើឲ្យចូលរួមក្នុងពិធីជប់លៀងជាច្រើនដោយមានការចូលរួមពីស្រីស្រស់គួរឲ្យចាប់ចិត្តនៅឆ្នាំ1796ណាប៉ូឡេអុងមានអាយុ26ឆ្នាំបានរៀបការជាមួយត្រកូលអភិជនដ៏ស្រស់ស្អាតម្នាក់នាង Josephine de Beauharnais ដែលជាស្រីមេម៉ាយចាស់ជាងគាត់6ឆ្នាំហើយទាំងមានកូនស្រីអាយុ12ឆ្នាំនិងកូនប្រុសម្នាក់អាយុ14ឆ្នាំស្រាប់ទៅហើយ2ថ្ងៃបន្ទាប់ពីពិធីមង្គលការគាត់បានចេញទៅសមរភូមិដោយត្រូវបានគេតែងតាំងជាមេបញ្ជាការទ័ពនៅតាមព្រំដែនប្រទេសអ៊ីតាលីដោយយល់ឃើញថាកងទ័ពរបស់គាត់មានអាវុធមិនសូវទំនើបហ្វឹកហាត់មិនបានល្អនិងមានស្បៀងមិនគ្រប់គ្រាន់គាត់បានសន្យាចំពោះពួកគេទាំងនោះថានឹងផ្ដល់រង្វាន់ដ៏ច្រើនជាថឹកថប់ដែលសិនជាពួកគេទទួលជ័យជំនះនៅក្នុងការប្រយុទ្ធដោយតែគាត់បានពោលថាក្នុងនាមជាទាហានពួកអ្នកមានសម្លៀកបំពាក់និងស្បៀងអាហារបរិភោគគ្រប់គ្រាន់ខេត្តមាននិងទីក្រុងធំៗនៅក្នុងអំណាចរបស់អ្នកហើយនៅទីនោះអ្នកនឹងទទួលបានកិត្តិយសភាពរុងរឿងនិងទ្រព្យសម្បត្តិតែអ្នកចង់បានអរិទេកងទ័ពរបស់គាត់នៅអ៊ីតាលីបានដណ្ដើមជ័យជំនះមួយហើយមួយទៀតក្រោយមកប្រឆាំងបាត់បញ្ជាចេញពីក្រុងប៉ារីសណាប៉ូឡេអុងវាបកប្រឆាំងផ្ទាល់ទៅនឹងសត្រូវដ៏ខ្លាំងបំផុតរបស់បារាំងនៅទ្វីបអឺរ៉ុបគឺប្រទេសអូទ្រីសនៅក្នុងដំណើររុលទៅមុខលឿនដូចផ្លេកម៉ូតូគាត់បានឆ្លងកាត់ជួរភ្នំអាល់ហើយរុលចូលទៅក្នុងទីក្រុងវីយ៉ែនរបស់អូទ្រីសចម្ងាយ96គីឡូម៉ែត្រពួកអូទ្រីសដែលប្រឈមនឹងការពិតដែលស្ទើរតែបរាជ័យក្នុងសមរភូមិស្នើសុំឲ្យមានកិច្ចប្រឹងប្រែងចម្បាញ់នៅក្នុងសន្ធិសញ្ញា Campo Formio ដែលតាក់តែងឡើងដោយណាប៉ូឡេអុងពួកគេបានយកប្រព័ន្ធគល់ទឹកដី Basic Rhineland និងកោះមួយនៅក្នុងឯនីឆ្នេរសមុទ្រប្រទេសក្រិចឲ្យមកស្ថិតក្រោមការត្រួតត្រារបស់បារាំងណាប៉ូឡេអុងបានបញ្ជូនទ្រព្យសម្បត្តិនិងលុយដែលរបស់បានមកពីសង្គ្រាមមកកាន់ទីក្រុងប៉ារីសទន្ទឹមពេលនោះគាត់ក៏បានបង្កើតរដ្ឋាភិបាលអ៊ីតាលីខាងជើងដោយអនុវត្តគំនិតសេរីភាពបដិវត្តន៍បារាំងតែក្នុងពេលមួយរាត្រីសោះគាត់មានឈ្មោះបោះសម្លេងពីទ្វីបអឺរ៉ុបនិងសូម្បីតែនៅអាមេរិកក៏ល្បីឈ្មោះណាប៉ូឡេអុងដែរមានតែប្រទេសអង់គ្លេសប៉ុណ្ណោះដែលនៅតែប្រឆាំងជំទាស់នឹងអំណាចបារាំងនៅក្នុងទ្វីបនេះណាប៉ូឡេអុងគិតចង់ឈ្លានពានដៃសមុទ្រ Channel របស់អង់គ្លេសប៉ុន្តែពិនិត្យដោយផ្ទាល់ទៅលើតំបន់ឆ្នេរសមុទ្រ Channel នោះគាត់ក៏បោកបង់ពិនិត្យព្រោះយល់ឃើញថាកងនាវាអង់គ្លេសមានកម្លាំងខ្លាំងណាស់មិនអាចឈ្លានពានបានឡើយផ្ទុយទៅវិញគាត់បានបើកយុទ្ធនាការមួយនៅប្រទេសអេស៊ីបនៅទីនោះគាត់អាចបង្កើតមូលដ្ឋានគ្រឹះសម្រាប់អំណាចបារាំងនៅសមុទ្រមេឌីទែរ៉ាណេហើយទន្ទឹមជាមួយគ្នានោះបានកាត់ផ្ដាច់ផ្លូវចំនួនដ៏សំខាន់របស់អង់គ្លេសទៅកាន់ឥណ្ឌានៅនីតិខែរដូវក្នុងឆ្នាំ1798គាត់បានឈ្លានពានប្រទេសអេស៊ីបមេដឹកនាំបារាំងមួយចំនួនដែលក្នុងនោះមានតាឡឺរ៉ង់ផងដែរបានលួចសប្បាយចិត្តដោយឃើញណាប៉ូឡេអុងដែលមានប្រជាប្រិយភាពនិងមហិច្ឆតាខ្ពស់ចេញឆ្ងាយពីប៉ារីសព្រោះពួកគេខ្លាចណាប៉ូឡេអុងដណ្ដើមអំណាចភ្លាមនោះគាត់ក៏បានដណ្ដើមកាន់កាប់កោះម៉ាល់នៅសមុទ្រមេឌីទែរ៉ាណេក្រោយមកគាត់ដណ្ដើមបានអាឡិចសាំងរីដែលជាក្រុងចាស់របស់ប្រទេសអេស៊ីបទីបញ្ចប់ក្នុងសមរភូមិពីរ៉ាមីតគាត់បានវាយរំច្រានអ្នកការពារក្រុងលើកែឲ្យត្រឡប់ទៅកាន់វាខ្សាច់ហើយក៏បានដណ្ដើមកាន់កាប់ទាំងស្រុងភាគខាងជើងនៃប្រទេសអេស៊ីបនៅពេលដែលប្រយុទ្ធគ្នាបានបញ្ចប់គាត់បានរស់រាន់សាំងសាលានិងមន្ទីរពេទ្យសម្រាប់ប្រជាជនអេស៊ីបគាត់បានធ្វើទំនើបភាវូបនីយកម្មរដ្ឋាភិបាលចាប់ផ្ដើមគម្រោងធារាសាស្ត្រនិងផែនការកសាងជីកព្រែកស៊ុយអេតដ៏ធំដែលភ្ជាប់
សមុទ្រមេឌីទែរ៉ាណេទៅកាន់សមុទ្រក្រហមនិងមហាសមុទ្រឥណ្ឌាដ៏ធំល្វឹងល្វើយព្រមទាំងមហាសាគរប៉ាស៊ីហ្វិកតែទោះជាយ៉ាងណាក្តីបរាជ័យដ៏ធំមួយបានតាំងពីក្រោយស្រមោលយុទ្ធនាការលើទឹកដីសៀបរបស់ណាប៉ូឡេអុងកងនាវាអង់គ្លេសដែលដឹកនាំដោយឧត្តមសេនីយ៍ឯកអូរ៉ាស្យូណែលសុនបានវាយកំទេចកងទ័ពជើងទឹកបារាំងដែលឈរនៅអាប៊ូកាបៃជិតមាត់ទន្លេនីលដោយគ្មាននាវាដើម្បីជួយសង្គ្រោះកងទ័ពរបស់ណាប៉ូឡេអុងទោះជាមានឧត្តមភាពជាងកងទ័ពអង់គ្លេសមិនអាចគិតខ្លួនចេញពីអេស៊ីបឬក៏ទទួលកម្លាំងជំនួយបានឡើយណាប៉ូឡេអុងបានចាប់ផ្ដើមធ្វើការវាយប្រហារទៅលើប្រទេសស៊ីរីទៀតដោយសង្ឃឹមបើកច្រកឆ្ពោះទៅទិសខាងជើងតែត្រូវអង់គ្លេសរារាំងនៅពេលដែលណាប៉ូឡេអុងជួបការលំបាកបែបនេះទូគីរួមជាមួយអង់គ្លេសរុស្ស៊ីអូទ្រីសបង្កើតសម្ព័ន្ធមិត្តប្រឆាំងការឈ្លានពានរបស់បារាំងអ៊ីតាលីក៏បានងាកចេញពីការគ្រប់គ្រងរបស់បារាំងផងដែរណាប៉ូឡេអុងក៏បានស្ថិតនៅក្នុងស្ថានភាពឯកោធ្ងន់ធ្ងរមួយគាត់ក៏បានសម្រេចចិត្តធ្វើការងារចាំបាច់ជាបន្ទាន់មួយដោយទុកចោលកងទ័ពរបស់គាត់នៅក្នុងប្រទេសអេស៊ីបណាប៉ូឡេអុងបានលួចរត់មកកាន់ទីក្រុងប៉ារីសដោយគេខ្លួនទាំងប្រផិតប្រផើពីការតាមចាប់របស់នាវាអង់គ្លេស2គ្រឿងនៅពេលដែលមកដល់ប៉ារីសគាត់បានរួមគំនិតជាមួយតាឡារ៉ង់រូសេរីកូនិងអេម៉ានូអែលស៊ីយ៉េដើម្បីធ្វើរដ្ឋប្រហារក្នុងបំណងដណ្ដើមអំណាចកាន់កាប់រដ្ឋាភិបាលបារាំងនៅថ្ងៃទី9និងទី10ខែវិច្ឆិកាឆ្នាំ1799ពួកគេក៏ទទួលជ័យជំនះហើយបង្កើតរដ្ឋាភិបាលថ្មីមួយដែលត្រូវគេដាក់ឈ្មោះថារដ្ឋាភិបាលកុងស៊ុយឡាដែលណាប៉ូឡេអុងធ្វើជាកុងស៊ុលទី1ដោយការអំណាចយោធាស្ទើរតែទាំងអស់ក្រោយមកណាប៉ូឡេអុងខ្លួនឯងបានដឹកនាំកងទ័ពបារាំងឆ្លងកាត់ជួរភ្នំអាល់ចូលក្នុងប្រទេសអ៊ីតាលីក្រោយពីគាត់បានទទួលជ័យជំនះលើកងទ័ពអូទ្រីសនៅក្នុងសមរភូមិម៉ារ៉ង់កូណាប៉ូឡេអុងបានចាត់ទុកវាជាជ័យជំនះយោធាដ៏ត្រចះត្រចង់បំផុតរបស់គាត់មិនយូរប៉ុន្មានចៅភពអង់គ្លេសបានចុះថ្លែងការណ៍ជាមួយបារាំងលើសន្ធិសញ្ញាអាមៀនយ៉ាងហោចណាស់នៅគ្រានោះទ្វីបអឺរ៉ុបបានស្ថិតនៅក្នុងសន្តិភាពមួយរយៈដែរណាប៉ូឡេអុងបានកាត់ខេគំនិតថ្មីមួយគឺរៀបចំការបោះឆ្នោតប្រជាជនបារាំងបាននាំគ្នាចេញទៅបោះឆ្នោតប្រកទឹកប្រដីគ្រប់គ្រងសំណួរដែលថាតើណាប៉ូឡេអុងបូណាប៉ាតជាកុងស៊ុលមួយជីវិតឬបន្ទាប់ពីការបោះឆ្នោតណាប៉ូឡេអុងបានបង្វែរការចាប់អារម្មណ៍ចំពោះបញ្ហានៅក្នុងប្រទេសបារាំងដើម្បីធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនគាត់បានបង្កើតធនាគារបារាំងនិងលើកស្ទួយគុណភាពអប់រំផងដែររឿងមួយដែលសំខាន់ជាងគេនោះគាត់បានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើតច្បាប់ណាប៉ូឡេអុងដែលត្រូវបានគេបន្តប្រើនៅក្នុងប្រទេសបារាំងរហូតមកដល់បច្ចុប្បន្ននេះទោះបីមានអំណាចខ្លាំងក្លាយ៉ាងណាក៏ដោយគាត់ក៏មិនស្កប់ស្កល់ក្នុងចិត្តដែរគាត់បានបញ្ជាឲ្យដេញចាប់និងបាញ់ប្រហារពួករាជានិយមប្រឆាំងទង្វើមួយដែលគេចាត់ទុកថាជាអមនុស្សធម៌នោះគឺគាត់បានឲ្យគេចាប់មេដឹកនាំរាជានិយមដូចដងស៊ីជាងពីប្រទេសអាល្លឺម៉ង់ហើយយកមកប្រទេសបារាំងដើម្បីប្រហារជីវិតសំណើនេះបានធ្វើឲ្យគាត់ទទួលការសរសើរពីប្រជាជនដែលគ្រប់គ្រងបដិវត្តបារាំងហើយវាក៏បានធ្វើឲ្យពួកអឺរ៉ុបដទៃទៀតក្របខ្លាចផងដែរដោយមិនចាចោលនឹងអំណាចនិងភាពរុងរឿងដែលគាត់ទទួលបាននៅទីបំផុតណាប៉ូឡេអុងបានសម្រេចចិត្តតែងតាំងខ្លួនឯងជាអធិរាជប្រទេសបារាំងនៅថ្ងៃទី2ធ្នូឆ្នាំ1804នៅវិហារកាតេត្រាល់ណូត្រេដាមេនៅក្នុងទីក្រុងប៉ារីសគាត់បានទាញយកមកុដស្ដេចសង្ឃប៉ាបលវីទី7មកពាក់លើក្បាលរបស់គាត់ខ្លួនឯងក្រោយមកបន្តិចណាប៉ូឡេអុងក៏បានកាន់តួនាទីជាស្ដេចប្រទេសអ៊ីតាលីផងដែរពីគុំហត្ថភាពដ៏សាមញ្ញនៅលើកោះគាស់ណាប៉ូឡេអុងមានទេពកោសល្យដ៏ល្បីអស្ចារ្យពីកំណើតដោយបានប្រឹងប្រែងមិនសំចៃកម្លាំងរហូតក្លាយជាអិសរាជជនដ៏មានអំណាចបំផុតនៅក្នុងប្រវត្តិសាស្ត្រពីតូចដល់ធំណាប៉ូឡេអុងមិនមែនផ្លាស់ប្ដូរអត្តចរិតអ្វីឡើយពោលគឺមហាបុរសរូបនេះកម្រនិងសោយណាស់នៅក្នុងឆាកជីវិតរបស់គាត់ប៉ុន្តែនៅពេលដែលគាត់សោយម្ដងមានសម្លេងខ្លាំងណាស់ហើយគាត់បាត់ម្ចាស់ការទៀតផងជា
ជាមួយនឹងអាកប្បកិរិយារឹងតឹងមិនចេះអត់ធ្មត់នឹងឆាប់ខឹងច្រឡោតគាត់ជឿថាមនុស្សភាគច្រើនត្រូវជំរុញចិត្តឲ្យធ្វើអ្វីមួយដោយសារតែការភ័យខ្លាចនឹងផលប្រយោជន៍របស់ខ្លួនក្រៅពីនេះគាត់មិនជឿទៅលើមិត្តភាពដែរដោយដែលគាត់ធ្លាប់និយាយថាមិត្តភាពគ្រាន់តែជាពាក្យសម្ដីប៉ុណ្ណោះខ្ញុំមិនខ្វល់ពីវាឡើយផ្ទុយទៅវិញគាត់បានប្រើប្រាស់អ្នកដទៃដើម្បីផលប្រយោជន៍ខ្លួនរបស់គាត់មិនយូរប៉ុន្មានរដ្ឋាភិបាលរបស់ណាប៉ូឡូអុងក៏ដើរតាមដានចាស់របស់រាជាធិបតេយ្យបារាំងស្ទើរតែគ្រប់ឱកាសទាំងអស់គាត់បានអួតឯកអាងអំពីអំណាចរបស់គាត់ហើយជំរុញឲ្យអ្នកនិពន្ធវិចិត្រករយកភ្លេងយករូបគាត់ធ្វើជាប្រធានបទសម្រាប់ការងាររបស់ពួកគេទោះជាទទួលជ័យជំនះត្រចះត្រចង់ក្តីណាប៉ូឡូអុងនៅតែមានការស្រែកឃ្លានចង់បានភាពរុងរឿងឥតឈប់ឈរនិងជ័យជំនះក្នុងភ្លើងសង្គ្រាមណាប៉ូឡូអុងធ្លាប់និយាយថាអំណាចរបស់ខ្ញុំបានមកពីភាពរុងរឿងហើយភាពរុងរឿងរបស់ខ្ញុំបានមកពីជ័យជំនះដែលខ្ញុំទទួលបានអំណាចរបស់ខ្ញុំអាចនឹងដួលរលំបើសិនជាខ្ញុំមិនបានបង្ពាក់វាជាមូលដ្ឋានទៅលើភាពរុងរឿងបន្ថែមទៀតនិងជ័យជំនះថ្មីទៀតទេនោះទោះជាយ៉ាងណាក្តីគោលបំណងរបស់លោកណាប៉ូឡូអុងដើម្បីបង្កើតចក្រភពនៅបរទេសទទួលបានជ័យជំនះស្រួលស្ដាងណាស់នៅលើកោះដូម៉ូនីកនៅក្នុងតំបន់ការ៉ាអ៊ីបកងទ័ពរបស់គាត់កើតជំងឺគ្រុនលើកនិងទទួលការវិវហាពីមេដឹកនាំហៃទីស្បែកខ្មៅទូសែនពូវីទីផែនការរបស់គាត់ដើម្បីបន្តសកម្មភាពបារាំងនៅលើទឹកដីអេស៊ីបនិងមហាសមុទ្រឥណ្ឌាក៏ជួបប្រទះបរាជ័យដែរគាត់បានបោះបង់សម្បត្តិចង់បង្កើតចក្រភពបារាំងនៅអាមេរិកហើយទីបំផុតលោកទឹកដីលូវីសៀណាដ៏ធំល្វឹងល្វើយទៅឲ្យអាមេរិកនៅក្នុងឆ្នាំ1803ក្នុងតម្លៃតែ$15 លានតែប៉ុណ្ណោះទន្ទឹមជាមួយគ្នានេះប្រទេសអឺរ៉ុបដទៃទៀតកាន់តែមិនអាចនៅស្ងៀមចំពោះមហិច្ឆតារបស់ណាប៉ូឡូអុងជាពិសេសចក្រភពអង់គ្លេសបានយល់ថាខ្លួនមានការលំបាកក្នុងការធ្វើជំនួញជាមួយប្រទេសអឺរ៉ុបក្នុងខណៈដែលបារាំងកាន់កាប់បណ្ដាឆ្នេរសមុទ្រអាត្លង់ទិកពីបែសិកទៅអ៊ីតាលីខាងជើងមិនយូរប៉ុន្មានក្រោយមកមានដឹកនាំអូទ្រីសនិងរុស្ស៊ីបានរួមជាមួយអង់គ្លេសហើយក្រោយមកទៀតជាមួយរាជាណាចក្រព្រុសសាដើម្បីប្រឆាំងនឹងការវាយទីរបស់បារាំងនៅពេលអូទ្រីសបង្កើតសង្គ្រាមណាប៉ូឡូអុងមានកំហឹងសាជាថ្មីកងទ័ពរបស់គាត់បានកំទេចពួកអូទ្រីសនៅទីក្រុងអូលីមហើយក្រោយមកទៀតបំផ្លាញកម្លាំងរួមរវាងអូទ្រីសរុស្ស៊ីនិងអូស្មេលីបយោងទៅតាមអ្នកប្រវត្តិសាស្ត្រវាគឺជាជ័យជំនះដ៏ធំធេងជាងគេបំផុតរបស់ណាប៉ូឡូអុងសម្រាប់អ្នកដឹកនាំមួយចំនួនប្រហែលជាឆ្លុះវិញនឹងជ័យជំនះបែបនេះជាមិនខានប៉ុន្តែចំពោះណាប៉ូឡូអុងគាត់បានទៅប្រជុំជាមួយស្ដេចសាអាឡិចសាង់ឌឺទី1របស់រុស្ស៊ីមានដឹកនាំទាំងពីរបានឯកភាពគ្នាបែងចែកការគ្រប់គ្រងទ្វីបអឺរ៉ុបនៅរុស្ស៊ីត្រួតត្រាដែនអឺរ៉ុបខាងកើតហើយបារាំងគ្រប់គ្រងនៅភាគខាងលិចទោះជាយ៉ាងណាក្តីឧត្តមស្ដីអង់គ្លេស Horatio Nelson បានធ្វើឲ្យផែនការរបស់ណាប៉ូឡូអុងជួបអន្តរាយជាថ្មីម្ដងទៀតនៅក្នុងចម្បាំងផ្លូវទឹកនៅក្នុងសមុទ្រអាត្លង់ទិកជិតជ្រោយ Trafalgar ប្រទេសអេស្ប៉ាញ Nelson បានបាត់បង់ជីវិតប៉ុន្តែពួកអង់គ្លេសស្ទើរតែបំផ្លាញកងកម្លាំងជើងទឹកបារាំងបានទាំងស្រុងដោយពុំមានការកាន់កាប់ដែនសមុទ្រណាប៉ូឡូអុងបានបាត់បង់អស់រាល់ក្តីសង្ឃឹមក្នុងការចូលកាន់កាប់កោះរបស់អង់គ្លេសដូច្នេះ Trafalgar ក៏ក្លាយទៅជាចម្បាំងវរសាស្ត្រដ៏ធំបំផុតមួយដោយមិនអាចឈ្លានពានអង់គ្លេសបានណាប៉ូឡូអុងបានបង្កើតប្រព័ន្ធទ្វីបដើម្បីរារាំងគប់ពាណិជ្ជកម្មរវាងអង់គ្លេសនិងអឺរ៉ុបតែពេលដែលប៉ូទុយហ្គាល់និងអេស្ប៉ាញបដិសេធមិនសហការជាមួយពួកគាត់ក្នុងការរារាំងគប់នេះគាត់ខ្លួនឯងផ្ទាល់បានដឹកនាំទ័ពបារាំងចូលលុយលុកកាន់កាប់ប្រទេសទាំងនេះបន្ទាប់ពីត្រឡប់មកកាន់បារាំងវិញការបះបោរជាចំហបានទុះឡើងប្រឆាំងទៅនឹងការកាន់កាប់របស់កងទ័ពកងកម្លាំងបារាំងនៅក្នុងខែមីនាឆ្នាំ1812ណាប៉ូឡូអុងបានចូលឈ្លានពានរុស្ស៊ីអ្វីដែលធ្វើឲ្យគាត់ភ្ញាក់ផ្អើលនោះគឺមេបញ្ជាការកងទ័ពរុស្ស៊ីគូទូហ្សូ
មិនខិតខំរលមកដើម្បីទប់ទល់នឹងគាត់ឡើយផ្ទុយទៅវិញគូទូសូបានដកថយបណ្ដាដោយក្នុងពេលជាមួយគ្នានោះផលដំណាំនិងចម្រោះដែលអាចផ្ដល់ផលប្រយោជន៍ដល់កងទ័ពណាប៉ូឡេអុងត្រូវបំផ្លាញចោលនៅខែកញ្ញានៅបូរ៉ូឌីណូណាប៉ូឡេអុងទីបញ្ចប់ក៏បានប្រឈមទៅនឹងគូទូសូនៅក្នុងសមរភូមិមហោជាមួយដែលអាចរួបរំលំគាត់បានហើយបន្តមកក្រុងមូស្គូទៀតរងនេះក៏ដូចជាលើកមុនដែររុស្ស៊ីបានដកថយទៀតដោយបានសល់ទុកក្រុងមូស្គូឲ្យក្លាយទៅជាវាលហោឋានថ្ងៃបន្ទាប់ពីណាប៉ូឡេអុងទៅដល់មូស្គូអគ្គិភ័យឆាបឆេះឡើងដោយធ្វើឲ្យទីក្រុងក្លាយជាសមុទ្រអណ្ដាតភ្លើងស្ទើរតែបំផ្លាញទីក្រុងទាំងមូលទន្ទឹមគ្នាជាមួយនេះស្ដេចឆាអាឡិចសាន់ដឺនៅតែបដិសេធមិនព្រមជួបណាប៉ូឡេអុងដើម្បីធ្វើការចរចាក្នុងឆ្នាំ1812នេះរដូវរងាឆាប់រហ័សមួយបានកាត់ឡើងនៅរុស្ស៊ីដោយគ្មានចម្រោកគ្មានចំណីអាហារកងទ័ពបារាំងជាច្រើនពាន់នាក់បានស្លាប់ដោយសារតែអាកាសធាតុត្រជាក់ដោយទឹកកកណាប៉ូឡេអុងទីបំផុតនឹងខ្លួនថាគាត់គ្មានជំរឿនអ្វីក្រៅពីធ្វើការដកថយនោះឡើយការដកថយកាត់ដំណក់ព្រិលរបស់គាត់បានជួបប្រទះក្នុងកិច្ចប្រជុំជាប្រវត្តិសាស្ត្រនៅសង់តែណាប្លូថ្ងៃ4ខែមេសាឆ្នាំ1814ណាប៉ូឡេអុងបានយល់ព្រមចុះចេញពីរាជបល្ល័ង្កសម្ព័ន្ធមិត្តបានដាក់ឈ្មោះឲ្យអ្នកបន្តវេនពីណាប៉ូឡេអុងស្ដេចលូវីសទី18ដែលជាប្អូនប្រុសរបស់ស្ដេចលូវីសទី16ដែលអ្នកធ្វើបដិវត្តបារាំងបានធ្វើគុតណាប៉ូឡេអុងបានព្យាយាមបំពុលខ្លួនឯងឲ្យស្លាប់តែមិនបានសម្រេចសម្ព័ន្ធមិត្តដែលទទួលជាជំនះបាននិរទេសគាត់ទៅកោះអែលនៅក្នុងពេលធ្វើដំណើរគាត់បានខ្លែងខ្លួនប៉ុន្តែនៅពេលគេស្គាល់គាត់ប្រជាជនបានខឹងនឹងជេរប្រតិចរគាត់នៅពេលអាយុ45ឆ្នាំវាហាក់ដូចជាថាទូនាទីរបស់គាត់ក្នុងឆាកជីវិតបានលេចឡើងតែទោះជាយ៉ាងណាក្រោយមកបន្តិចប្រជាជនបារាំងពិតជាមានការស្រឡាញ់តិចតួចណាស់ចំពោះស្ដេចលូវីសទី18ដែលប្រើអំណាចគៀបសង្កត់ពួកគេដោយប្រើប្រាស់កម្លាំងបរទេសហើយសម្ព័ន្ធមិត្តក៏មិនអាចយល់ព្រមស្រស់ស្រួលអំពីអនាគតផែនទីទ្វីបអឺរ៉ុបដែរណាប៉ូឡេអុងចាប់ធុញទ្រាន់ទៅនឹងជីវិតនៅលើកោះអែលហើយដោយឱកាសហុចហើយទៀតនោះក៏កញ្ចក់យកភ្លាមដើម្បីស្ដារកេរ្តិ៍ឈ្មោះនៅថ្ងៃទី1ខែមីនាឆ្នាំ1815គាត់បានឈានជើងចូលក្នុងទឹកដីបារាំងសាជាថ្មីអតីតទាហានរបស់គាត់ដែលត្រូវគេបញ្ជូនមកចាប់រគាត់នោះបែរជាចូលរួបរวมជាមួយគាត់ទៅវិញនៅពេលគាត់ធ្វើដំណើរបោះពួយមកកាន់ទីក្រុងប៉ារីសក្រុមយុវជនអ្នកស្រែចម្ការបានចូលរួមគាំទ្រគាត់
មេបញ្ជាការម្នាក់ក្នុងចំណោមមេបញ្ជាការគាត់ពីមុនមកគឺ Marshal នៃបានសន្យាថានឹងចាប់គាត់បញ្ចូលត្រង់ដៃហើយបញ្ជូនមកទីក្រុងប៉ារីសប៉ុន្តែពេលពួកគេបានជួបគ្នាលោកបានចូលក្នុងកងទ័ពរបស់ណាប៉ូឡេអុងហើយសន្យាថាស្មោះនឹងគាត់ជារៀងរហូតមិនដល់3សប្តាហ៍ផងណាប៉ូឡេអុងបានមកដល់ប៉ារីសនៅទីនោះគាត់បានទទួលការសហគមន៍ពីហ្វូងមនុស្សដែលកំពុងតែស្រែកហូរកញ្ជ្រៀវស្ដេចលូវីសទី18បានភៀសព្រះកាយចេញពីក្រុងហើយណាប៉ូឡេអុងក៏បានក្លាយជាមេដឹកនាំម្ដងទៀតគាត់បានសន្យាបង្កើតរដ្ឋធម្មនុញ្ញថ្មីមួយនឹងការបោះឆ្នោតសេរីគាត់សន្យារក្សាសន្តិភាពនិងមិនឲ្យមានសង្គ្រាមទៀតទេប៉ុន្តែសម្ព័ន្ធមិត្តមិនជឿនិងទុកចិត្តទៅលើការសន្យារបស់គាត់ឡើយពួកគេបានប្រមូលកងទ័ពនៅព្រំដែនបារាំងដើម្បីបំផ្លាញគាត់ណាប៉ូឡេអុងមិនបានរងចាំឲ្យពួកគេមកដល់ទាន់ឡើយទៅវិញគាត់បានវាយប្រហារនិងផ្ដួលកងកម្លាំងព្រុសសាដែលត្រូវបានគេបញ្ជូនមកតាមបេសិកដើម្បីចាប់លោកគាត់ក្រោយមកនៅថ្ងៃទី15ខែមិថុនាឆ្នាំ1815នៅវត្តធូលូប្រទេសបេសិកណាប៉ូឡេអុងបានបង្កើតវិបហាតាមព្រំដែនដ៏ខ្លាំងក្លាប្រឆាំងកងទ័ពអង់គ្លេសដែលបញ្ជាដោយ Wellington គឺ Wellington នេះឯងដែលធ្វើឲ្យបារាំងទទួលការជឿចាប់បណ្ដាញបំភ្លេចបាននៅក្នុងអំឡុងសង្គ្រាមជាច្រើនឆ្នាំនៅប្រទេសអេស្ប៉ាញហើយឥឡូវនេះគឺរូប Wellington នេះទៀតដោយមានការរួមសហការពីឧត្តមសេនីយ៍ជនជាតិព្រុសសាបានបំផ្លាញសបិនជាជំនះរបស់ណាប៉ូឡេអុងដោយទទួលបរាជ័យនៅវត្តធូលូគាត់ក៏បានចោះចាញ់ភាពរុងរឿងរយៈពេល100ថ្ងៃរបស់គាត់ក៏រលាយសាបសូន្យពេលនេះណាប៉ូឡេអុងបានស្នើសុំឲ្យគេនិទេសគាត់ទៅកាន់ប្រទេសអាមេរិកប៉ុន្តែអង់គ្លេសបានបដិសេធពួកគេបានបញ្ជូនគាត់ទៅកាន់កោះឯឆ្ងាយដាច់ស្រយាលសាំងហេលេណានៅមហាសមុទ្រអាត្លង់តិកខាងត្បូងនៅទីនោះគាត់បានចំណាយពេលវេលាជាច្រើនថ្ងៃរស់ជាមួយមិត្តភ័ក្តិជិតស្និទ្ធរបស់គាត់ពួកគេបានអង្គគ្នាអានអក្សរសាស្ត្រក្លាសិកលេងបៀនិងនិយាយគ្នាលេងរហូតដល់ពេលយប់ដែលភាគច្រើនគឺជាព្រឹត្តិការណ៍ដែលគាត់បានរួមបង្កើតឡើងគាត់ក៏អាចប្រវត្តិសាស្ត្រនិងជីវប្រវត្តិជាពិសេសពីជីវិតរបស់អ្នកនិពន្ធក្រិចផ្លូវតាចអំពីអ្នកក្លាហានក្រិចនិងរ៉ូម៉ាំងសម័យបុរាណបញ្ហាដែលថាប្រវត្តិសាស្ត្រនឹងបែបណាបានធ្វើឲ្យគាត់មានការព្រួយបារម្ភហើយគាត់បានរៀបរាប់អំណាចជីវិតរបស់គាត់ទៅកាន់ស្ត្រីម្នាក់ដើម្បីចងក្រងទុកក្នុងអំឡុងពេលជាច្រើនឆ្នាំនៅលើកោះសាំងហេលេណាណាប៉ូឡេអុងមិនសូវជាបានហាត់ប្រាណទេហើយបានឡើងទម្ងន់ទៀតផងជាញឹកញាប់គាត់បានប៉ះទង្គិចជាមួយមន្ត្រីអង់គ្លេសដែលទទួលខុសត្រូវកោះនោះគាត់មិនអាចសម្របខ្លួននឹងអាកាសធាតុនិងអាហារដែលគេផ្ដល់ឲ្យឡើយយ៉ាងឆាប់រហ័សនៅឆ្នាំ1817សុខភាពគាត់បានបង្ហាញសញ្ញាមិនល្អជាពិសេសជំងឺក្រពះដែលធ្លាប់ឆក់យកជីវិតឪពុករបស់គាត់ជាបណ្ដាជំងឺរបស់គាត់កាន់តែធ្ងន់ធ្ងររហូតដល់គាត់មិនអាចក្រោកពីគ្រែបានឡើយដោយដឹងខ្លួនថាទីបញ្ចប់នៃជីវិតរបស់គាត់ជិតឈានចូលមកដល់ហើយនោះគាត់បានឲ្យគេសរសេរបណ្ដាំហើយគ្រាន់តែស្នើសុំថាអធិធិធរបស់ខ្ញុំត្រូវស្ថិតនៅលើឆ្នេរទន្លេសែននៅក្នុងចំណោមប្រជាជនបារាំងដែលខ្ញុំរាប់អានជាខ្លាំងនៅថ្ងៃទី5មីនាឆ្នាំ1821ណាប៉ូឡេអុងក៏ទទួលបានអាណិច្ចកម្មដោយមិនទាន់ទាំងមានអាយុគ្រប់52ឆ្នាំផងទីបំផុតក្នុងឆ្នាំ1840សាកសពរបស់គាត់ត្រូវបានបញ្ជូនមកកាន់ទីក្រុងប៉ារីសហើយតម្កល់ទុកនៅក្នុងបន្ទប់ក្រោមដីរាងមូលពីក្រោមកំពូលវិមានលេសាំងវ៉ាលីតដែលស្ថិតនៅរហូតដល់បច្ចុប្បន្នខាងក្រោមនេះជាការស្រង់សម្ដីរបស់ណាប៉ូឡេអុងបូណាប៉ាតនៅក្នុងសង្គ្រាម3/4អាស្រ័យទៅលើអត្តចរិតបុគ្គលនិងទំនាក់ទំនងតុល្យភាពកម្លាំងមនុស្សនិងសម្ភារៈទទួលខុសត្រូវតែចំណែកសល់1/4តែប៉ុណ្ណោះក្របកាំភ្លើងដែលត្រូវសម្រាប់ខ្ញុំមិនទាន់ត្រូវបានគេផលិតចេញទេព្រះអង្គម្ចាស់ដែលទទួលគេឈ្មោះល្អដោយសារជាតិល្អនៅឆ្នាំដំបូងនៃការគ្រប់គ្រងរាជនឹងត្រូវគេសើចចំអកនៅឆ្នាំបន្ទាប់បាននេះជាប្រវត្តិរបស់ណាប៉ូឡេអុងរឿងវែងបន្តិចហើយ